សមាជិកសមាជិការដ្ឋសភានិតិកាលទី7ចូលរួមចុះឈ្មោះបោះឆ្នោតជ្រើសតាំងសមាជិកប្រធិបធិការនិតិកាលទី5ឆ្នាំ2024សមាជិកសមាជិការដ្ឋសភានិតិកាលទី7ដែលជាតំណាងរាស្ត្រក្នុងតំណែងនៅប្រកថ្ងៃទី18ខែតុលាឆ្នាំ2023បានចាប់ផ្ដើមចូលរួមចុះឈ្មោះបោះឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រធិបធិការ នេតការទី5ឆ្នាំ2024នៅវិមានរដ្ឋសភាអគ្គលេខាធិការដ្ឋានរដ្ឋសភាដែលទទួលសមัติគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងការចុះឈ្មោះឆ្នោតជូនអ្នកបោះឆ្នោតជាតំណាងរាសក្នុងតំណែងសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនេតការទី5ដែលនឹងប្រព្រឹត្តទៅនាថ្ងៃទី25ខែកុម្ភៈឆ្នាំ2024ខាងមុខដែលមានកាត្យាឡាយចុះឈ្មោះឆ្នោតមួយត្រូវបានបង្កើតឡើងនៅវិមានរដ្ឋសភា ការិយាល័យចោស្សឈ្មោះឆ្នោតនេះបានរៀបចំតតួការចោស្សឈ្មោះដំណាងរៀងក្នុងដំណែងរៀងរាល់ម៉ោងធ្វើការចាប់ពីថ្ងៃពុធទី18ខែតុលាឆ្នាំ2023រហូតដល់ថ្ងៃច័ន្ទទី6ខែវិច្ឆិកាឆ្នាំ2023ពេលប្រឹកចាប់ពីម៉ោង7:00នាទីដល់ម៉ោង11:30នាទី នៅប្រទេសជាចាប់ពីម៉ោង14:00នាទីដល់ម៉ោង17:30នាទីលើកលែងតែថ្ងៃសៅរ៍និងថ្ងៃអាទិត្យនិងថ្ងៃបុណ្យជាតិតំណាងរាជក្នុងដំណ្នៃដែលអញ្ជើញមកចុះច្បបោះឆ្នោតត្រូវភ្ជាប់មកជាមួយនូវតះស្ញិលំបានសញ្ជាតិខ្មែរហៅកាត់អខឬបានអភ័យឯកសិទ្ធិតំណាងរាជអាណត្តិទី7សូមជម្រាបថាដំណើរការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាគឺជាការបោះឆ្នោតអសកលដែលអ្នកបោះឆ្នោតនិងអង្គបោះឆ្នោតគឺជាតំណាងរាជក្នុងដំណ្នៃ នងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងដំណែងនៅក្នុងក្របខណ្ឌភូមិភ្នាក់្នៃមួយណាមួយតំណាងរាស្ត្រក្នុងដំណែងម្នាក់ៗនងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងដំណែងម្នាក់ៗមានសិទ្ធិចូលឈ្មោះស្នើជ្រើសតាំងសមាជិកប្រឹក្សាភិបាលនៃការិយាល័យរបស់ស្នត្វតែមួយនៅទីប្រជុំជនរាជធានីខេត្តតែមួយគត់ចំណោះភូមិភ្នាក់ពពាន់